Hello បង Hello. បងសុំសួរមួយកាលនៅរៀនរៀនផ្នែកអីគេបង នៅរៀនណី ចា៎ អមកនិយាយពីរឿងថានៅរៀនកាលពីនៅរៀនរៀននៅភូមិន្ទហើយរៀនគ្រូ ថាឥឡូវផង ឥឡូវ ធ្វើការអីបង ចាបើកលក់ញោម Hello បង បាទសួស្តី បងកាលនៅរៀនរៀនផ្នែកអី ខ្ញុំខាង IT IT នៅភូមិន្ទ អូហូហើយឥឡូវធ្វើការអី ខ្ញុំខាង sale Sale សាលាសាលា បាទ ការរៀនរៀនផ្នែកអីគេ ផ្នែកគ្រប់គ្រង គ្រប់គ្រង បាទ ចឹងហ៎ ចា ហើយឥឡូវនេះមកធ្វើការផ្នែកអីគេ sale ផ្នែក sale ហ៎ ចា ថាឌីឌីរៀនអីគេជំនាញ រៀនខាង architecture architecture ចូលហើយឥឡូវធ្វើការអីគេ ផ្នែក sale លក់អាលុយមីញ៉ូម ផ្នែក sale ចា មកនេះមកនេះហើយរៀនជំនាញអីគេ តំណែងអន្តរជាតិ ទំនាក់ទំនងអន្តរជាតិហ៎ ចា OK ហើយអ่าធ្វើការឥឡូវធ្វើការអីគេ sale sale ហ៎ ចា